ជ្រុះធ្លាក់រមៀលពេញដីហាអូយាយចៅចេកក៏បានដាក់កញ្ច្រែងក្បែរថ្មធំមួយដែលមានមនុស្សដើរទៅមករួចស្ទុះរត់ទៅជួយប្រមូលផ្លែឈើនិងជួយចាប់ខ្យល់យាយចែចាំមិនទៅហើយយាយហើយមានអ្នកណាមានប្រេងខ្យល់ទេសូមរឹតខ្យល់ឲ្យយាយបន្តិចខ្ញុំមាននេះអូយប្រហែលជាគាត់នោះអស់កម្លាំងហត់ពេកទើបបានជាដួលដូច្នេះលុះយាយចែដឹងខ្លួនស្រួលបួលហើយយាយចែអរគុណអ្នកទាំងអស់គ្នាព្រមទាំងចៅចេកខ្លាំងណាស់ហើយដើរលក់ផ្លែឈើតទៅមុខទៀតចៅចេកក៏ទៅយកកញ្ច្រែងនំវាមកវិញចៅចេកបានបាត់ប្រាក់ទាំងអស់30សេនវាក៏ស្រែកយំរៀបរាប់ថាហាប្រាក់ខ្ញុំបាត់អស់ហើយហើយយាយកាន់តែចាស់ទៅហើយយាយខំធ្វើនំជៀនហើយខ្ញុំខំទូដើរលក់តាំងពីព្រលឹមទល់ព្រលប់ពេលឈឺមិនហ៊ានឈប់ផងពេលលក់អស់បានប្រាក់យាយសែនត្រេកអរឥឡូវនេះប្រាក់យើងបានបាត់ទាំងអស់តើយាយនឹងពិបាកចិត្តយ៉ាងណាទៅចៅចេកអង្គុយយំក្រោមដើមស្វាយគឺត្រង់ផ្លូវបំបីទៅវត្តចៃដន្យអ្វីពេលនោះលោកមេឃុំបានមកជួបវាក៏បានរៀបរាប់ប្រាប់គាត់ហើយក៏អង្វរឲ្យគាត់ជួយដោយថ្ងៃនេះវាអត់សប្បាយចិត្តវាអត់បានទៅលួចរៀននឹងគេទេថ្ងៃក្រោយវានឹងក្លាយជាអនាក្រាក់ជនជាពុំខានលោកមេឃុំអាណិតវាខ្លាំងណាស់ក៏បានដើរសាកសួរមនុស្សប្រុសស្រីចាស់ក្មេងដែលគាត់បានជួបតាមផ្លូវគាត់បានសួរយាយស្គមយាយធាន់យាយពិការតាស្គមតាធាន់តាពិការយាយច្រមុះធំតាច្រមុះធំយាយច្រមុះកន្ទ្រឹបតាច្រមុះកន្ទ្រឹបឡាក់ពួកគេទាំងអស់នោះឆ្លើយថាមិនដឹងអ្វីទាំងអស់